មូលហេតុនិងវិធីព្យាបាលការឈឺចុកចាប់សាច់ដុំសូមស្វាគមន៍ប្រិយមិត្តទាំងអស់គ្នាដែលនិយមនឹងគាំទ្រនៅនីតិសុខភាពរបស់ក្រុមការងារវាយចាថ្ងៃនេះផងដែរក្រុមការងារវាយរបស់យើងខ្ញុំនឹងលើកពីនីតិសុខភាពម្យ៉ាងដែលមានន័យថាមូលហេតុនិងវិធីព្យាបាលការឈឺចុកចាប់សាច់ដុំការឈឺចាប់នៃសាច់ដុំអាចកើតលើមនុស្សគ្រប់រូបដែលធ្វើការងារធ្ងន់ធ្ងរច្រើនដែលបណ្ដាលឲ្យធ្លាក់សរសៃឬមួយចំនួនទៀតឈឺដោយមិនដឹងមូលហេតុដើម្បីបកស្រាយចម្ងល់និងសិក្សាពីមូលហេតុទាំងនេះលោកអ្នកគួរតែតាមដានស្ដាប់នៅនីតិសុខភាពផ្សេងៗជាដើមដំបូងអ្នកគួរដឹងពីសញ្ញានៃការឈឺចាប់នៃសាច់ដុំជាមុនសិន1ការជាំ2រមួលសាច់ដុំ3សាច់ដុំស្ពឹកនិងខ្សោយ4ឈឺសាច់ដុំពេលធ្វើចលនា5ឬហើមជាដើមតើមានមូលហេតុអ្វីខ្លះដែលនាំឲ្យលោកអ្នកឈឺសាច់ដុំមូលហេតុគឺសាមញ្ញទេគឺបណ្ដាលមកពីការប្រើប្រាស់កម្លាំងសាច់ដុំខ្លាំងពេកដួលធ្លាក់ពីលើទីខ្ពស់ចុះមកក្រោមឬបានជួបគ្រោះថ្នាក់ផ្សេងៗទៀតនៅពេលលោកអ្នកហាត់ប្រាណឬលេងកីឡាតើលោកអ្នកតែងកម្ដៅសាច់ដុំដែរឬទេអ្នកក៏អាចឈឺសាច់ដុំផងដែរនៅពេលដែលអ្នកហាត់ប្រាណដោយមិនកម្ដៅសាច់ដុំជាមុនសិនសម្រាប់លោកអ្នកដែលមានការងារឬមុខរបរដែលត្រូវលើករបរធ្ងន់ៗជាប្រចាំឬក៏អ្នកជាកីឡាករលោកអ្នកក៏នឹងឧស្សាហ៍ឈឺចាប់សាច់ដុំហើយវានឹងអាចរ៉ាំរ៉ៃបើសិនជាអ្នកមិនចេះថែទាំនិងព្យាបាលវាឲ្យបានត្រឹមត្រូវតើមានវិធីសាស្ត្រអ្វីខ្លះដែលលោកអ្នកអាចព្យាបាលការឈឺចុកចាប់នៃសាច់ដុំបានវិធីមាន2គឺវិធីធ្វើនៅផ្ទះនិងវិធីវិចិត្រសាស្ត្រវិធីធ្វើនៅផ្ទះដែលមានដូចជាទី1សម្រាក់សាច់ដុំនិងមិនធ្វើការច្រើនទី2ស្អំទឹកកកម្ដងចាប់ពី10ទៅ15នាទីឡើងទៅនៅកន្លែងឈឺចាប់3ប្រើបង់រុំបន្ទឹង4ធ្វើចលនាខ្លះៗដើម្បីឲ្យឈាមហូរបានល្អនិងកាត់បន្ថយការហើមវិធីវិទ្យាសាស្ត្រដែលមានដូចជាទី1ប្រើថ្នាំបំបត្តិការឈឺចុកចាប់តាមការណែនាំរបស់វេជ្ជសាស្ត្រទី2ម៉ាស្សាទី3ធ្វើលំហាត់ប្រាណដែលជួយឲ្យសាច់ដុំជាសះស្បើយទី4បើគ្មានភាពធូរស្បើយលោកអ្នកគួរតែពិគ្រោះជាមួយនឹងគ្រូពេទ្យអំបញ្ញមិញនេះក្រុមការងារវាយរបស់យើងបានលើកយកនីតិសុខភាពមូលហេតុនិងវិធីព្យាបាលការឈឺចុកចាប់សាច់ដុំឥឡូវនេះសូមបងវាយអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកមើលនឹងនីតិសុខភាពម្យ៉ាងទៀតដែលមានន័យថាបរោះដែលចង់បានសាច់ដុំហាប់ណែនល្អកុំភ្លេចតិចតិចទាំងនេះបរោះទាំងអស់មិនថាស្គមធាត់សុទ្ធតែចង់បានរាងសង្ហាមានសាច់ដុំមើលទៅទាក់ទាញអាចអនុវត្តវិធីសាស្ត្រមួយចំនួនខាងក្រោមនេះទី1បង្កើនសាច់ដុំដល់កម្រិតអតិបរមាណរាងកាយរបស់យើងប្រើប្រូតេអ៊ីនសម្រាប់ដំណើរការមុខងារផ្សេងៗដូច្នេះមានប្រូតេអ៊ីនសេសសល់គ្រប់គ្រាន់ដើម្បីបង្កើនសាច់ដុំទេបើបរោះចង់បានសាច់ដុំលូតលាស់កាន់តែធំរឹងមាំត្រូវញ៉ាំបន្លែប្រូតេអ៊ីនភាគច្រើនមាននៅក្នុងសាច់ក្រហមសាច់ដុំជាប្រូតេអ៊ីនហើយប្រូតេអ៊ីនសំឡាងដោយអាមីណូអាស៊ីតយើងមិនអាចបង្កើតសាច់ដុំដោយគ្មានប្រូតេអ៊ីនគ្រប់គ្រាន់នោះឡើយប្រូតេអ៊ីនសម្បូរច្រើនជាងគេនៅក្នុងសាច់អញ្ចឹងហើយដើម្បីបង្កើតសាច់ដុំឲ្យកាន់តែធំល្អត្រូវបន្ថែមសាច់ល្អនៅក្នុងរបបអាហារជាប្រចាំថ្ងៃប៉ុន្តែត្រូវបំបែកប្រូតេអ៊ីនសាច់ជាបំណែកតូចៗទើបរាងកាយរបស់យើងស្រូបយកប្រូតេអ៊ីនបានកាន់តែល្អ3ញ៉ាំអាហារផ្សេងទៀតជាមួយនឹងប្រូតេអ៊ីនកាឡូរីថាមពលបានពីអាហារមានតួនាទីសំខាន់បង្កើនសាច់ដុំរឹងមាំរីកធំហេតុនេះគួរបន្ថែមបរិមាណអាហារប្រចាំថ្ងៃប៉ុន្តែត្រូវធ្វើតាមការណែនាំរបស់គ្រូបង្ហាត់ទី4ពង្រឹងត្រង់សាច់ដុំធំធំការបដោតលើសាច់ដុំដើមទ្រូងខ្នងនិងជើងជាការល្អសម្រាប់យើងព្រោះអាចធ្វើឲ្យយើងឡើងសាច់ដុំធំលឿនបំផុតសកម្មភាពជាច្រើនដែលមានដូចជាធ្វើចលនាអង្គុយចុះឡើងឈរលើដុំដែកធំធំត្រឹមដើមទ្រូងឱបទៅមុខលើដុំដែកដេកលើដុំដែកការច្រត់ដៃប្រឹងលើខ្លួននឹងការឈរលើកដុំដែកធំធំបញ្ឈរត្រង់ទៅលើផុតក្បាលវាមានប្រសិទ្ធភាពបំផុតចំពោះសាច់ដុំគោបន្ថែមសកម្មភាពទាំងនោះចូលទៅក្នុងលំហាត់ប្រាណប្រចាំថ្ងៃរបស់យើង2ទៅ3របៀប
thua làng vĩnh, trăm bay tới đập bì đón, nơi khu mà đồng đón, xâm rắp tạch bằng phót, cứ học sập vị nị tì. Trăm, cá bó rịp hộp thực đó cố, môn châu kênh. Xám sấp nị tí, môn châu kênh, cua phát thực đó cố, miền chịt khlánh mực kéo, rư nhắm lại chữ bình tạch bình tuột. Pro calorie từ tùa bán, bị ạ hạt tiền nút. Ai chơi bình thối, cá bồng bay protein, nơi khu sạch đồng, nhẹ bì đồng nệ bê bớt. Nhâm à hà bạp ní còn lọ đài, bằng cao sạch đồng ở thống và chia mình bị bạc được tì. Bà nè tiền ọc nía, ai bình châu bị thi xa tiền ní, lời khốn nông sạc cà mập hiếp chìa bà chăm tháng ngày. Ở thông mốt bà đồng bán, nâng ụ sạp chìa dìm, dân nâng từ tùa bán chuột trời. Cô lấy bằng mứa, ní tí sạc cập hiệp mà dàn tiệt ai nè vĩnh. Đại miên này thả, ta rồi liệt cập bé, chia chùm ngừa vầy. Ta miên phò bị bắt, dàn nạt đài. Nơi khốn nông bùa phần đại ách đòi chỉ cà rộng khán dạng khăn. Ta ní, chia sự nhà rốt, nơi ca chư cổ bé, rồi liệt cổ bé tự đấng. Ta hát ở vấy, bàn miên cả đàn ấy, nông ca rồi liệt cổ bé cả làng. Ta trách vừa đôi mặt đếch, đâm bây bình chìa viếng, vỉa bàn. Nâng trách chìa bá, đòi vị thi nà. Xong sắp bọt xâm phía, rồi bó yên sụp mình. Chỉ môi nâng vị chạm mặt đếch, kinh vật thá, cổ bé ai kê tế, chùm người thlám, cổ bé, phù viến, nơi mình tì bếch, cả là mát. Trong phần bình, chúm ngươi cổ bè mình chán, tay chúm ngươi đại kê chú bà tế chỉ nhật nhóp, chừng kê nơi khu bà tế Campuchia, cứ chiếc chúm ngươi xa cổ bè, rô liếc cổ bè, đầm bà cổ bè, nâng chúm ngươi chá, tức axit làng lừ, tìm muối, mô là hết này cả bằng có, chúm ngươi rô liếc cổ bè. Nếu vì chia xá, bạn sẽ có chúm ngươi rô liếc cổ bè, tăng phí nơi chân nắm, môi bóm rằm bì rối, mập hay rằm bầy. Đã lô đồng sách, đại dốc thời vị phía, miên cá bạch bóng, nâng khôi khát, có sẽ cà cổ bè. Hay có sẽ cà khôi khát nụ, miên cá lụt lóa một vĩnh, tớ bằng cách chỉ bịa thá, rồi liệt cổ bè làng. Nơi khốn nông chân nắm, mươi phóng rằm buồn rối, bài sập bí, chung ngư rồi liệt cổ bè, miên cá bị vọt tràn. Nẹp rách mùi tiết, bán rốt khuyến thá, mê rốt mà dạng đầy bằng cò ới, miên chung ngư rồi liệt cổ bè, nâng đầm bà cổ bè, đại miên chung một thá. Eliko Bate, Piroli, Chapipenumok, miên cá sực xá, si châm rớ, chì chán. Tẹ tốt từ nâng, chung ngư rồi liệt rồi bè. Đôi ách chạy chung ngư ní, chì chán rồi phết, đi chía. Chung ngư rồi liệt rồi bè, bằng cá làng bà tử rí. Chung ngư rồi liệt rồi bè, đôi xa cá chán tật rồi bè, làng mọt lứa. Đôi xa cá tật tù tiên thân ám, bấm bắt cá chì chọc cháp. Đôi xa chùm này à há, đôi xa mê ruột rồi bến, nâng ách đôi xa bố bố, vi rú. Lớp bột cốt, đại miên bật bọn cà phê luôn chọc xào. Chúng ngư rằm rầy mùi chùm nuốn, đồ chía, chúng ngư cổ, chúng ngư sạc cố, ôi trố, nâng cát đẹp sạch xài chìm, prom tên bộ bộ, parasit, bộ bộ prun mùi chùm nuốn, có ác chìm nghĩa, nơi cá bồng cò miên chùm ngư, rô liệt rô bè phong đài. Tị bấy, ta chùm ngư rô liệt rô bè, mi rốt xì nhà dạng nà. Rốt xì nhà, nơi chùm ngư rô liệt rô bè, mi liệt khả nạ sợ điếng. Nâng bỏ hạ bỏ hải, tên nâng chùm ngực xói, rưu đầm bạc rập bè đài. Chọc, chọc, nâng khốn búa. Trong phần này kháng lứa, chật chọn nâng hâm, tố tố tiền à há, chạp chạch. Miên à cà rạ tân chọc, khốn búa, bị bạ trồm. Các bì ní, kê sần kết mình luộc sinh nhá, bánh tóc bánh sóng mùi chùm nôn tiệt phong đài. Được chía, kênh mình lúa. Miên bình hạ thọp à rõm chán, lạ. Miên cá thọt cho lọt tế, tớp ai cầm nọt bán nhàng chụp bà lọt. Thà tá, nê chùm ngứ, miên rốt rồi lía, rư có, đâm bà gặp bè. Bên tóc bị bàn xu nóm, bà bọt nê chùm ngứ. Nâng tam rồi dễ, rốt xình nhạc đầy lãng. Cô bếp ai đâm rời ới, nê chùm ngứ, tớ thọt cho lọt gặp bè. Đâm bây đơn thá, ta miên bình hạ vầy khá cạt lãng. Nơi khốn gặp bè, rồi bỏ dốc vị phía bằng thèm tiết, đâm bay bàn dỡ, đấng cam tay cho bà. Tỷ 4. Cà rô liếc rô bé, rư strè. Tết cư chìa bà nhà hà muối, đáy ách nò miên chùm ngực rô bé. Nâng đáy vị bạc thừa cạp chìa bà nà, nơi khốn khô cơ bám. Một nốt miên bà bọn phí, môi bình chìa đòi xoay bà vót. Nâng mùi tiết, trời ca bình chìa vì khô cơ bà. Từ chìa, bình chìa đầy ở cạnh bích, sơ xế, chìa đàm. Bà bọn xoay bà vót, đầy miên đồ chìa, chờ rà nà bè đốn, cà đọt đằng hàm, chờ rà nà rọ bọc rà bè phù viên, rơi chắp lầm nà cá, đòi khôn ai. Đó mình chăm bạch bình chìa tì, ủ tì hó, bê từ tù tiền ai hà cho tớ, rà bè trời tè cấn, chìa xoay bà vót. Bên tay bê dưỡng, mình sẽ chán.
ពេលប្រើគូកបាហួកំណត់រហូតមិនអាចចង់អារម្មណ៍បានទើបអាចនាំឲ្យប្រព័ន្ធបញ្ជាស្វ័យប្រវត្តិធ្វើការខុសប្រក្រតីដែលនាំឲ្យស្ដែងចេញជារោគសញ្ញារោគសញ្ញាភាគច្រើនចាញ់នៅលើក្រពះពោះវៀនហេតុដូច្នេះហើយបានជាសង្កេតឃើញអ្នកជំងឺមានអារម្មណ៍ចុកឆ្អល់ចេញទឹកមាត់ឆាប់ហាវជួនកាអមដោយអាការៈក្អួតចង្អោ 5 វិធីការពារជំងឺរលាកក្រពះសូមទទួលទានអាហារឲ្យបានទៀងទាត់ពេលវេលាទទួលទានអាហារសុខភាពកុំបរិភោគសូរានិងបារីសូមប្រុងប្រយ័ត្នចំពោះការប្រើប្រាស់ថ្នាំពពួកថ្នាំបំបត្តិការឈឺចុកចាប់សូមរក្សាអនាម័យលាងសម្អាតចំណីអាហារបន្លែផ្លែឈើដើម្បីបញ្ជាការចម្លងមេរោគអេលីកូបាក់តេរីឡូរីគេមិនអាចបង្ការ ជំងឺរលាកក្រពះដែលបង្កើតឡើងដោយការច្រើនឡើងនៃទឹកអាស៊ីតនិងជំងឺក្រពះដែលបង្កឡើងដោយជំងឺរ៉ាំរ៉ៃមួយចំនួនផ្សេងទៀតឡើយ 6 ជំងឺរលាកក្រពះអាចរីករាលដាលទៅជាដំបៅនិងមហារីកដែរឬទេគួរតែធ្វើការព្យាបាលជំងឺរលាកឲ្យបានល្អតាំងពីដំណាក់កាលដំបូង ជាពិសេស ជំងឺរលាកក្រពះដែលបង្កើតមកពីមេរោគអេលីកូបាក់តេរីពីឡូរី ការបណ្តែតបណ្តោយយូរយូរទៅអាចនឹងធ្វើឲ្យមេរោគវិវត្តទៅបំផ្លាញស្រទាប់កោសិការខាងលើរបស់ក្រពះដែលជាកត្តានាំឲ្យធ្លាក់ខ្លួនទៅជាមានដំបៅក្រពះនិងមហារីកក្រពះក្នុងរយៈពេលយូរ នេតិសុខភាពដែលក្រុមការងារបានរបស់យើងខ្ញុំបានរៀបរាប់ទាំងប្រមាណនៅខាងលើនេះសូមនិមត់ថាចប់តែត្រឹមនេះសូមអរគុណប្រិយមិត្តទាំងអស់គ្នាដែលចំណាយពេលដើម្បីតម្លៃមកតាមដានស្ដាប់នៅនេតិសុខភាពនេះចំពោះប្រិយមិត្តថ្មីដែលគិតថានេតិសុខភាពនេះផ្ដល់នូវអត្ថប្រយោជន៍ដល់ប្រិយមិត្តនិងចង់បានវីដេអូដែលក្រុមការងារវ៉ាវអាប់ឡូតនៅពេលក្រោយៗទៀតនោះប្រិយមិត្តគ្រាន់តែចុចលើអក្សរដែលមានពណ៌ក្រហមជាភាសាអង់គ្លេសមានន័យថា subscribe ឬទូរស័ព្ទរបស់ប្រិមិត្តណាដែលមានជាអក្សរខ្មែរមានពាក្យថាជីវប្រិមិត្តគ្រាន់តែចុចលើអក្សរនោះភ្លាមនោះប្រិមិត្តនឹងទទួលបាននូវវីដេអូដែលក្រុមការងារវ៉ារបស់យើងខ្ញុំអាប់ឡូតនៅពេលក្រោយៗទៀតសូមបញ្ជាក់ដល់ប្រិមិត្តផងដែរថាក្រុមការងារវ៉ារបស់យើងខ្ញុំមាន Channel YouTube ដ៏សម្បូរបែបដែលផ្ដល់នូវអត្ថប្រយោជន៍ដូចជាកម្មវិធីជីវិតពិតចំពោះពុកម៉ែបងប្អូនដែលមានជីវិតដ៏ជូរចត់បែបណាចង់រៀបរាប់ទៅកាន់ប្រិមិត្ត ឲ្យពួកគាត់បានស្វែងយល់ដឹងនៃជីវិតពិតរបស់ពុកម៉ែបងប្អូននិងឲ្យមានភាពកាន់តែរឹងមាំប្រសើរផងដែរនោះលោកអ្នកគ្រាន់តែចូល comment នៅខាងក្រោមវីដេអូនៃជីវិតពិតឬក៏តាមរយៈលេខទូរស័ព្ទដែលដាក់នៅខាងលើវីដេអូនេះផងដែរនីតិទេសចរក្នុងនិងក្រៅប្រទេសនីតិអត្ថប្រយោជន៍នៃរុក្ខជាតិកម្មវិធីរឿងរ៉ាវចម្លែកចម្លែកនៅលើពិភពលោកព័ត៌មានតារាល្បីៗទូទាំងប្រទេស កម្មវិធីទេសភាពដ៏ស្រស់ស្អាតរួមជាមួយនឹងផ្កាដែលស្រស់បំព្រងគួរឲ្យទាក់ទាញកម្មវិធីការគូគំនូរចេញពីស្នាដៃកូនខ្មែរដែលមានភាពស្រស់ស្អាតនិងគួរឲ្យទាក់ទាញដល់ប្រិមិត្តផងដែរកម្មវិធីដ៏ស្រ័យបញ្ហាផ្សេងៗដែលលោកអ្នកធ្លាប់ជួបកម្មវិធីទូទាយប្រជ្រួយដៃនិងក្រយ៉ៅដៃថាតើលោកអ្នកមានសំណាងឬក៏ជួបគ្រោះបញ្ហាអ្វីខ្លះកម្មវិធីក្នុងការធ្វើម្ហូបផ្សេងៗដែលធ្វើឲ្យ ម្ហូបរបស់លោកអ្នកមានរសជាតិឈ្ងុយឆ្ងាញ់កម្មវិធីនិទានរឿងខ្មែរកម្មវិធីនិទានរឿងសាមកកអមទៅដោយរូបភាពជាទីពេញចិត្តកម្មវិធីការលើកទឹកចិត្តខ្លួនឯងឲ្យមានភាពរឹងមាំនិងល្អប្រសើរក្នុងការឆ្ពោះទៅរកភាពជោគជ័យរបៀបបត់ក្រដាសចិញ្ចៀនផ្កាឬសត្វដែលមានភាពស្រស់ស្អាត កម្មវិធីសម្លេងយុវជនលើវិស័យទឹកស្អាតនិងអនាម័យអមជាមួយនឹងរឿងភាគខ្លីៗដែលអប់រំនៃការអនាម័យប្រចាំថ្ងៃរបស់លោកអ្នកកម្មវិធីព័ត៌មានជាតិនិងអន្តរជាតិទាន់ហេតុការណ៍បាទលោកស្រីដែលនាងកញ្ញាប្រិមិត្តបងប្អូនជាទីមេត្រីឥឡូវនេះខ្ញុំបាទនឹងធ្វើការណែនាំជូនអំពីរបៀបនៃការចូលទៅកាន់ link description របស់ក្រុមការងារវ៉ាវជាជំហានដំបូងលោកស្រីនាងកញ្ញាគ្រាន់តែចូលទៅកាន់ YouTube បន្ទាប់ពីចុច YouTube ហើយលោកអ្នកចូលទៅកន្លែង search ហើយលោកអ្នកវាយអក្សរដែលសរសេរឈ្មោះថាសំណាងសុកដែលមានអក្សរ SOMNANG.CLEAR.SOK ហើយលោកអ្នក search នៅកន្លែងសញ្ញា search មួយនេះបន្ទាប់មកវានឹងលោតចូលទៅក្នុង channel បន្ទាប់មកទៀតលោកស្រីអ្នកកញ្ញាចុចនៅក្នុង channel មួយនេះនឹងចូលហើយចុចសញ្ញាព្រួយដែលខ្ញុំបានបង្ហាញជូននេះនោះនឹងលោតចូលទៅក្នុង link នេះគឺជា link ហើយលោកអ្នកចុចកន្លែងនេះទៅគឺមានលីងជាច្រើនផ្សេងទៀតដែលដាក់ចំណងជើងភាសាខ្មែរដូចជាបាទព័ត៌មានជាតិចុចកន្លែងនឹងមកបើគឺឃើញនៅព្រឹត្តិការណ៍ព័ត៌មានជាតិ
hai lục nẹ cho chất chiếu hay nâng chất sinh nhà rút cảnh đắng lục lục xây dựng kênh nhá nâng tất tuôn bàn nâng video tăng ổn nụ hay sau bà chạp hôn đại tháng màn mẹn miền video bàn nâng lưu tế cứ miền trả hôn chương nâng toàn tự tiết lục lục xây dựng kênh nhá bạn ai chất xài dựt thầm mây hào chất rớ nơi chùm nông chương chi bê xa khám mẹ hay khám bục chi bê xa ông lấy nốt cư chìa linh lục nẹ cho châu tớ nâng ở lần châu ta không tôn sắp đây ra bao lục nẹ châu ta căn channel thầm mây mùi tiền hời ọc quân mình tên chùm bộ càng quam trồ xong mà cuốn xong chùm riêng lì.